បាទបងប្អូនប្រជាកសិករដែលនិយមដាំដំឡូងមីណាបងប្អូនត្រូវជីវៀងបាទជីវៀងដាច់ខាត់ដាំដំឡូងមួយប្រភេទដែលយើងមិនគួរយកវាមកដាំបាទណានឹងនាំបងប្អូនមកមើលតើដាំដំឡូងប្រភេទណាដែលយើងមិនគួរយកដាំអញ្ចឹងបើបងប្អូនមិនចង់ដូចខ្ញុំកុំយកវាមកដាំសោះខាតច្រើនណាស់បងប្អូនខាតទាំងពេលវេលាបើខាតទាំងដើមទុនហើយពីនិយាយរួមទៅយើងខាតហ្មងនិយាយទៅបើសិនជាមច្ឆការយើងដាំអាហ្នឹងទាំងអស់គឺដឹងតែខាតហ្មងឧបមាថាគេអើយមកហាត់អញ្ចឹងគេដាំមកប្រភេទដែលល្អពូជប្រភេទល្អគេអាចអាហ្នឹងយើងឧបមាណាបើសិនគេបានមកហាត់គេបាន40តោនចុះអញ្ចឹងបើយើងដាំប្រភេទហ្នឹងគឺបានតែ10តោនឬក៏5 10តោនយ៉ាងច្រើនណាបើខ្ញុំឆ្នាំតើខ្ញុំដាំបានតែ2 10តោនទេមហាត់អញ្ចឹងហើយបងប្អូនជិះវៀងហើយដាំប្រភេទណាដែលយើងជិះវៀងកំដាំវាតើបងប្អូនមើលទាំងអស់គ្នាបងប្អូននេះបាទគឺដាំប្រភេទហ្នឹងបងប្អូនយើងមិននិយាយថាពូជអីទេសំខាន់ឲ្យទៅវាអញ្ចឹងបងប្អូនកុំយកវាមកដាំឲ្យសោះបាទនេះដែលវាមានជំងឺជាប់មួយខ្លួនតាំងពីនាយមកណាដល់ពេលវាអញ្ចឹងពេលវាធំឡើងពេលយើងដល់ខែដោះហើយយើងកាប់វាយកហ្នឹងបងប្អូនយើងកាប់វាយកធ្វើដើមពូជទៀតអញ្ចឹងទិន្នផលរបស់យើងនឹងថយជារៀងរាល់ឆ្នាំគឺថយរហូតគឺអត់ទទួលបានផលច្រើនទេមួយឆ្នាំទៅមួយឆ្នាំគឺដឹងតែថយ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 រហូតបើមិនជាយើងយកទៅដើមនឹងទៅដាំរហូតណាហើយយើងអត់ដឹងដើមនេះបងប្អូនជាក់ស្ដែងមើលចការរបស់ខ្ញុំនេះគឺវាចូលចង់ 80% ហើយដែលដើមបែបហ្នឹងបាទគឺវារួញដែលគេហៅវាថាជាជំងឺមូលស្អីបងប្អូនបាទនេះជំងឺហ្នឹងនិយាយរួមទៅអើយអ្នកខ្លះគេថាព្យាបាលជាប៉ុន្តែជាក់ស្ដែងគឺខ្ញុំបាញ់អស់ហើយថ្នាំបាញ់មិនបាត់ទេដោយសារអីវាគឺជារោគកំណើតរបស់វាហើយអានេះហ៎បាទមិនត្រឹមតែរោគកំណើតទេវាអាចនឹងទៅចម្លងដល់ដើមដំឡូងផ្សេងទៀតដែលដាំនៅចិត្តវាផងដែរបាទនេះគឺជាអើយផលវិបាកនៃការដាំពូជដែលវារួញអញ្ចឹងអាហ្នឹងខ្ញុំអត់និយាយឈ្មោះពូជទេឲ្យតែដំឡូងរួញអញ្ចឹងបងប្អូនកុំយកវាទៅដាំណាមិនថាពូជរាក់យ៉ង9 81ពូជអីក៏ដោយកឆាឈើពូជ KU5 អីហ្នឹងនេះឃើញវារួញនេះចាប់ដាំឆ្លងមកគ្នាណាពីដើមឡើយអា KU5 នេះគឺមិនងាយកាត់រោគទេបាទឥឡូវវាឆ្លងហើយដោយសារយើងដាំលាយជាមួយនឹងអាពូជដែលវារួញអញ្ចឹងបាទហ្នឹងបងប្អូនជិះវៀងដាច់ខាតកុំប្រើប្រាស់ពូជហ្នឹងយើងគួរតែកាប់វាចោលតែបើថាបងប្អូនទាំងបើកាប់វាចោលបានដើមណាដាំអញ្ចឹងអាហ្នឹងវាស៊ីសងអាស្រ័យលើបងប្អូនទេបើបងប្អូនចង់បានអើយដំឡូងផលល្អយើងចំណាយទៅបើចំណាយដើមទិញអើយពូជគេទៅបើចំណាយលុយទិញពូជគេទៅតែបើបងប្អូនថាអត់ចង់ចំណាយទេអត់មានដើមតូនអីចឹងបងប្អូនអាចដាំអាហ្នឹងបន្តទៀតគាត់ថាវាមិនសូវជាបានផលណាហើយមួយឆ្នាំទៅមួយឆ្នាំពួយរបស់យើងគឺកាន់តែអស់ហើយល្អល្អចេះគឺកាន់តែអស់អស់ទៅអស់ទៅអស់ទៅអញ្ចឹងអើយកងតែដល់ឆ្នាំណាមួយយើងនឹងផុតអាពួយល្អចេះបាទផុតអាពួយល្អចេះដោយសារអាពួយនេះវាវាយលុកច្រើនអញ្ចឹងហើយអើយអានេះជាកំណត់របស់ខ្ញុំហើយណាបាទអញ្ចឹងយើងគួរតែឆ្នាំបន្តនេះដើមចេះកុំយកវាសោះកាប់វាចោលទៅបងប្អូនពេលតែកាប់វាចោលអើយសុំ
ពេលយើងធ្វើដំឡូងប្រមូលផលអីរួចអាដើមដែលយើងកាត់ចោលហ្នឹងគួរតែបើយើងទំនេរណាប្រមូលវាដុតចោលកន្លែងណាឲ្យឆ្ងាយពីដីដំឡូងយើងទៅព្រោះថានេះមិនបានទេគឺវាឆ្លងពេលណាវានៅក្នុងដីហ្នឹងវាបកករោគនៅក្នុងដីហ្នឹងដដែលអញ្ចឹងពេលយើងដាំអាពុយល្អទៅវានៅតែបន្តកើតអញ្ចឹងអញ្ចឹងបើវិធីសាស្ត្រយើងគួរតែប្រមូលវាចោលហើយដុតឲ្យឆ្ងាយទាំងគល់ទាំងអីហ្នឹងអញ្ចឹងក៏វាអាចកាត់បន្ថយនៃការឆ្លងជំងឺហ្នឹងបានខ្លះដែរបាទនេះជាបបិសោតរបស់ខ្ញុំធ្លាប់ធ្វើពីមុនមកណាក៏ឡងមកអើយដែលយើងអត់បានអើយរើសដើមឲ្យបានស្អាតយកមកដាំអញ្ចឹងទិន្នផលគឺមួយឆ្នាំទៅមួយឆ្នាំថយរហូតបាទខ្ញុំធ្លាប់តែធ្វើមកហាត់មកហាត់ខ្ញុំបាន30តោនជាងដល់ធ្លាក់មកមកហាត់សល់12តោនបងប្អូនគាត់មើលទៅបាទអញ្ចឹងវាថយពាក់កណ្ដាលទៅហើយមួយឆ្នាំទៅមួយឆ្នាំវាថយរហូតនេះបងប្អូនមើលចុះនេះចកាដំឡូងខ្ញុំនេះគឺវា 80% ហើយដែលលើកាត់ជំងឺរួញពេលក្ដៅមើលអត់សូវឃើញទេណាបងប្អូនពេលត្រូវទឹកចេះមិនដឹងណាពេលក្ដៅមើលទៅឃើញតែលើបទាំងអស់ប៉ុន្តែពេលត្រូវភ្លៀងចេះនេះបងប្អូនមើលទៅគឺវា 80% ទៅហើយដែលវាមានជំងឺរួញហ្នឹងណាអញ្ចឹងលើកទឹកចិត្តបងប្អូនគួរតែជ្រើសរើសពូជចេះនេះពេលណាយើងប្រមូលផលហើយយើងកាប់ដើមចេះចូលទៅហើយឲ្យដើមដែលរួញចេះយើងប្រលះវាចោលទៅបាទបោះបង់វាចោលកុំយកវាមកដាំបាទយើងរើសតាណាល្អៗមកបានហើយ